ខ្ញុំសូមយកឱកាសដ៏ប្រពៃថ្លៃថ្លានេះដើម្បីថ្លែងអំណរគុណនិងវាយតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងយកអស់កម្លាំងកាយចិត្តរបស់សម្តេចអយ្យឧត្តមលោកជំទាវលោកស្រីដៃគូអភិវឌ្ឍន៍ជាតិនិងអន្តរជាតិព្រមទាំងមន្ត្រីបុគ្គលិកភ្នាក់ងារពលករនិងឆ្មាំគ្រប់លំដាប់ថ្នាក់នៃអាជ្ញាធរជាតិអប្សរា ជាពិសេសសម្តេចវិបុលបញ្ញាសុកអានក្រុមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងថ្នាក់ដឹកនាំជាច្រើនផ្សេងទៀតដែលយើងមិនអាចបំភ្លេចបានចំពោះការលះបង់ពេលវេលាប្រាជ្ញាស្មារតីបំពេញភារកិច្ចដឹកនាំដោយការទទួលខុសត្រូវខ្ពស់ធ្វើឲ្យរមណីយដ្ឋានអង្គរល្បីល្បាញនៅលើពិភពលោក ជោគជ័យដ៏ត្រជាក់ត្រចង់នេះក៏បានបង្ហាញពីការអនុវត្តនិងការបន្តអនុវត្តគោលនយោបាយវប្បធម៌ជាតិដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ប៉ិនប្រសប់និងឈ្លាសវៃរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលជានាយកការតែងយោជិតទុកដាក់ខ្ពស់ ក្នុងការថែរក្សាការពារអភិរក្សនិងអភិវឌ្ឍមរតកវប្បធម៌ជាតិជម្រាបសួរសាលារៀនរិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនរិនវិយូសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមាតាបិតានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាន់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុ
Slack Grand View, chú chết lượt tệp cơ sát bọt thịt đá rồi bỏ ớt lục nè.